ដែលឡើងគ្រប់គ្នាទាំងអស់ដើម្បីអប្រុមភាពនៃចិត្តរបស់យើងគ្រប់គ្នាសិក្សាអំពីមេរៀនបន្តប៉ុន្តែមុននឹងសិក្សាមេរៀនបន្តយើងត្រូវអប្រុមចិត្តទាំងអញ្ចឹងចិត្តហ្នឹងគឺជាចិត្តមួយសំខាន់ណាស់បាត់ពុតលោកថាណាជាសធានជាអ្នកដល់មុនអញ្ចឹងចិត្តហ្នឹងវាជាធំនៅលើកាយហើយជាសធានលើអ្វីទាំងអស់លោកលោកថាមនោបបទាំងគមាមនោសេដ្ឋាមនោមហានោះបាទទាំងឡាយមានចិត្តជាប្រធានមានចិត្តជាអ្នកដល់មុនអញ្ចឹងការសិក្សាក្តីការធ្វើអ្វីក្តីគឺមានចិត្តជាប្រធានមានចិត្តជាអ្នកគិតមានចិត្តជាអ្នកពិចារណាមានចិត្តជាអ្នកដល់មុនពេលណានៃចិត្តដែលវាទៅមកចិត្តដែលវាប្រឡាក់ប្រឡោកចិត្តដែលវាមានមន្ទិលការគិតអ្វីក៏មានមន្ទិលការគិតអ្វីក៏ទៅមកដែរការគិតអ្វីក៏ទៅមកដែរទៅមកដូចគ្នាអញ្ចឹងទង្វើដែលធ្វើក៏វាទៅមកទៅតាមចិត្តដែរព្រោះចិត្តវាជាធម្មជាតិដែលទៅមកហើយការធ្វើដោយកាយវិការក៏ទៅមកនៅពេលណាដែលចិត្តស្អាតបរិសុទ្ធក្នុងទង្វើដែលធ្វើដោយកាយវិការក៏វាស្អាតបរិសុទ្ធដែរវាអាស្រ័យចិត្តយើងជាសធានហើយរឿងកុសលនិងអកុសលក្តីក៏វាស្ថិតនៅក្នុងចំណានចិត្តរបស់យើងដែរហើយរឿងបាបនិងបុណ្យមិននិយាយពីបាបបុណ្យដែលកើតចំពោះមនុស្សយើងម្នាក់ម្នាក់វាអាស្រ័យនឹងអាយតនៈដែលជាគ្រឿងហោដែលជាអន្តោជាបលាយសម្រាប់ទួយជោនៅបាបផងបន្តអញ្ចឹងហូរចូលទៅតាមផ្លូវភ្នែកទៅជាចំណោះអំណាចកាយហើយវាជ្រត់ជ្រាបចូលទៅដល់ផ្លូវចិត្តអញ្ចឹងចិត្តនោះវាចូលផងទៅដល់បាបយ៉ាងម៉េចនៅពេលណានៃចិត្តយើងមិនបានអប់រំនៅពេលណាសំឡឹងរូបយើងមិនឃើញនៅការអប់រំទេឃើញនៅសក្តិស្មៅខ្លះបតិខៈឃើញការស្អប់ការឈ្នានេះការចង្អែតនៅពេលណាសំឡេងហូរចូលមកវាកើតនៅសក្តិស្មៅខ្លះកើតនៅការមានមានកើតនៅការខឹងក្រោធអញ្ចឹងចិត្តនឹងវាតែតែទៅសំភារស៊ីនៅអារម្មណ៍ទាំងឡាយដែលវាជ្រើសជាទៅតាមផ្លូវរូបអារម្មណ៍បច្ចិរង្គកិរោប្រាក់ចរង្គតតិរង្គធម្មិរង្គហើយចិត្តនឹងវាចេះតែទៅសំភារស៊ីល្អខ្លះអាក្រក់ខ្លះទៅវាធ្វើឲ្យចិត្តយើងក៏កល្អលះឲ្យបានប្រពុតជាម្ចាស់លោកឲ្យយើងភាពចិត្តឲ្យយើងទូលមានចិត្តឲ្យយើងគ្រប់គ្រងចិត្តឲ្យយើងគ្រប់គ្រងចិត្តមនុស្សម្នាក់ម្នាក់ដែលធ្វើបាបវាអាស្រ័យនឹងចិត្តបាបរបស់ខ្លួនបានគេធ្វើ
ទៅដល់ការកាត់ក្រឡាប់រួចឆក់ប្លន់ប្រព្រឹត្តខុសក្នុងតាមគោលការណ៍កុហកបកបកទាំងអស់ហ្នឹងណាហើយចេញទៅដល់ចំណិតអាក្រក់មិននឹងគិតទៅសម្លាប់គេមិននឹងទៅសម្លាប់គេគិតថាអញខឹងណានេះអញខឹងណានោះអញគិតសម្លាប់គេចោលឲ្យទៅតាមកំហឹងរបស់អញនេះចិត្តអាក្រក់ហ្នឹងវាកើតឡើងអញ្ចឹងណាឬក៏មុននឹងទៅលួចរបស់គេចិត្តនឹងវាគិតហើយចំណង់កយគុណទុកតាំងពីថ្ងៃហើយឬក៏តាំងពីម៉ោងណាពេលណាហើយអញនឹងលួចទ្រព្យនេះលួចរបស់នោះលួចមាសលួចទ្រព្យសម្បត្តិរបស់គេលួចដានលួចម៉ូតូចិត្តនឹងវាគិតរឿងលួចហើយបានវាទៅយករបស់គេមកហើយចិត្តនឹងជាវិធានគិតទៅចាប់ប្តីគេប្រពន្ធគេកូនគេមានចិត្តអាក្រក់នឹងវាកើតឡើងក្នុងកណ្ដាលនៃចិត្តទៅហើយគិតស្ងញងគេចិត្តនឹងវាគិតរឿងជេរសតិគេឆោបោកគេខូចខោគេកុហកគេអាចិត្តនឹងវាកើតកំណត់កុហកនឹងហើយហើយគិតទៅផកដល់ទៅវងដាក់ឲ្យវាស្រាយចោលដាក់ឲ្យវាសម្បោកយ៉ាងតែដាក់ឲ្យវាស្រាយក្រៃពីអវិណាមៃបើដាក់ទៅវាកើតរឿងរ៉ាវផ្សេងផ្សេងទៅតាមរឿងសារាណាគឺចិត្តហ្នឹងអ្នកដែលត្រូវគេធ្វើទុកទោសខ្លះគ្នាគេដាក់គុកដាក់ច្បាប់អ្នកទោសទាំងអស់ហ្នឹងជាប់ទោសមកពីអីថាមកពីជាប់ដោយសារចិត្តមករបស់ខ្លួនកាចសាហាវគោខៅអត់ស្គាល់ខុសស្គាល់ត្រូវអត់ស្គាល់បាត់បាអញ្ចឹងបាននៅក្នុងប្រទេសឥណ្ឌាទីក្នុងគុកទី5គេបានបោកប្រាក់សមាធិបង្រៀនពួកអ្នកទោសក្នុងគុកបោកដល់បាយឯងដល់ទៅបង្រៀនទៅឲ្យគេដាក់ក្រាប់គេណាបងគេថាបោកប្រាក់គេរៀន10ថ្ងៃសម្រាប់ពួកអ្នកទោសក្នុងគុកហ្នឹង10ថ្ងៃគេគិតតែទីចម្រើនខុសគ្រប់ឥរិយាបថនៃការចូលគួយហាមដាច់ខាតនិយាយគ្នាអត់មាននិយាយគ្នាជាគ្នាដល់កាត់រកគ្នាញ៉ាំញ៉ៃអត់ទេក្រោយអំពីការធ្វើសមាធិ10ថ្ងៃបងអ្នកគុកទាំងអស់ខ្លះយប់ខ្លះស្រែកមិនយំស្រែកដោយសេចក្តីលំបាកទេបងយំស្រែកទៅដោយការអប់រំទៅយល់អំពីផ្លូវចិត្តល្អណាស់ក៏យល់អំពីបានអំពីបាបមានចិត្តស្ងប់បានចង់យំស្រែកឡើងដោយតែដោយគួយកំហុសរបស់ខ្លួនស្ដាយកំហុសដែលខ្លួនបានធ្វើខុសយំស្ដាយគិតឃើញថាអំពើអាក្រក់របស់ខ្លួនឯងចិត្តអាក្រក់របស់ខ្លួនឯងខ្លះសម្លាប់គេគេចង់រស់អញក៏ចង់រស់តែសម្លាប់ធ្វើឲ្យគេវិលប្រាប់ប្រាក់កូនចៅម៉ែឪគេដោយសារតែខ្លួនឯងមួយខ្ញុំពេញចិត្តបាបចិត្តអាក្រក់របស់ខ្លួនឯងកំហឹងរបស់ខ្លួនឯងដល់តែធ្វើសមាធិចិត្តស្ងប់ទៅចិត្តនឹងបងយំស្ដាយកំហុសរបស់ខ្លួនហើយកែប្រែខ្លួនទៅជាអ្នកមានចិត្តល្អឡើងគ្រប់គ្នានៅក្នុងគុកអញ្ចឹងមនុស្សយើងតើការណាអប់រំចិត្តស្អាតអប់រំចិត្តបរិសុទ្ធបានហើយនោះយើងអ្នកណាក៏ល្អដែរព្រោះសមត្ថភាពរបស់ចិត្តនោះគឺជាសំខាន់សម្រាប់មនុស្សទូទៅព្រោះមនុស្សទាំងអស់វាស្ថិតនៅក្នុងការគ្រ
្រប់គ្រងរបស់ចិត្តចិត្តដែលវាជាអ្នកត្រួតត្រាលើប្រទេសកាយទេមុននឹងធ្វើអ្វីមុននឹងកាន់ជោគអីមុននឹងប្រព្រឹត្តទៅលើអ្វីមួយគឺចិត្តហ្នឹងគឺវាបានប្រព្រឹត្តជាម្ចាស់លោកឃើញមូលហេតុនៃបាបមុនគុណទោសល្អក៏ហើយនឹងការកាត់ចាក់ជឿស្លាប់មានសេចក្តីសុខសប្បាយសុខគ្រប់បែបយ៉ាងរបស់លោកឃើញថាមកពីចិត្តមានអវិជ្ជាមកពីចិត្តមានតណ្ហាដែលជាហេតុនាំឲ្យកាត់ទុកទោសនាំឲ្យកាត់ការកាត់ចាក់ជឿស្លាប់ហើយនឹងមានសេចក្តីទុកគ្រប់បែបយ៉ាងអញ្ចឹងហើយវាអាស្រ័យនឹងយើងមិនមានបញ្ញាកាលណាដែលយើងមានបញ្ញាយើងមានពលិលនៅប្រព្រឹត្តនៅឋានៈភេបញ្ញាសមាធិជំនឿអ្វីស្មើដោយបញ្ញាមិនមានទេស្មើដោយបញ្ញាមិនមានទេព្រោះបីពលិព្រះអាទិត្យព្រះច័ន្ទជំនឿភ្លើងឯណាភ្លើងយ៉ាងណាក៏ដោយក៏មិនស្មើដោយពលិនៃបញ្ញាទេព្រោះពលិនៃបញ្ញាគឺពលិឆ្លងផុតនៃអលងទុកអលងទុកឆ្លងផុតអំពីវតៈចំណែកពលិណែខាងក្រៅក្រាំងតែឆ្លប់បញ្ចាំងឲ្យឃើញតែខាងក្រៅប៉ុន្តែផ្ទៃក្នុងនៃចិត្តអក្រក់ចិត្តបាបចិត្តបន់គឺអត់ឃើញទេមានតែបញ្ញាមួយគត់ដែលអាចឆ្លប់បញ្ចាំងចិត្តខ្លួនឯងឃើញចិត្តបាបចិត្តបន់ឃើញល្អអក្រក់ឃើញដំណើរល្អនិងដំណើរអក្រក់មានតែបញ្ញាមួយគត់ឃើញទុកឃើញទុកឃើញតែដំណើរតាមទុកគឺមានតែបញ្ញាមួយគត់ដែលគឺអត់មនុស្សទាំងអស់អញ្ចឹងហើយបានគេខំរៀនខំសិក្សាតាំងពីថ្នាក់បឋមសិក្សារហូតដល់ខ្ញុំសិក្សាដល់សិក្សាគេរៀនថ្នាក់បឋមថ្នាក់អនុវិទ្យាល័យថ្នាក់វិទ្យាល័យឬរហូតដល់សិក្សាដល់មហាវិទ្យាល័យយកអនុបណ្ឌិតយកបណ្ឌិតឬក៏គេសិក្សាយកផ្នែកបរិញ្ញាអត់មានដែរនោះអត់មានដើម្បីឲ្យចេះឲ្យដឹងឲ្យមានបញ្ញាតែកាលណាមានបញ្ញាធ្វើអ្វីក៏វាចេះតែចម្រើនហើយមនុស្សតែកាលណាមនុស្សចេះដឹងគឺមនុស្សនឹងមិនធ្វើអ្វីអាក្រក់អញ្ចឹងហើយបានគេត្រូវការបណ្ដុះបណ្ដាលគុណធម៌មនុស្សត្រូវការអប់រំត្រូវការសិក្សានោះគឺចង់បានអីចង់បានចំណេះចង់បានការយល់ដឹងរហ័សធ្វើអ្វីតែត្រង់ទៅបាទពីខំរៀនហ្នឹងហើយយើងក៏ចង់ដែរខំសិក្សាដើម្បីអីដើម្បីបាននូវបញ្ញាដើម្បីឲ្យស្គាល់អស់ត្រូវបាបបន់កន្តុកហើយរឿងខ្លួនឲ្យផុតអំពីសេចក្តីទុកហើយរកស្វែងរកនូវសេចក្តីសុខសម្រាប់ខ្លួនយើងម្នាក់ម្នាក់ហ្នឹងចង់អញ្ចឹងបញ្ញាដែលកើតឡើងទៅបានវាអាស្រ័យអីអាស្រ័យនឹងចិន្តាមរិយបញ្ញាបញ្ញាអាស្រ័យនឹងការគិតណាការគិតការពិចារណាសត្តមរិយបញ្ញាបញ្ញាកើតអំពីការស្ដាប់ខំប្រឹងស្ដាប់ខំប្រឹងស្ដាប់លោកសង្ឃាយធម៌ស្ដាប់គ្រូបញ្ញោស្ដាប់ខ្សែអត្តតែកាលណាស្ដាប់យូរយូរទៅយល់ដឹងវិជ្ជាច្រើនទៅច្រើនទៅជាតែភ្លឺទៅភ្លឺទៅតែខ្ជិលស្ដាប់គឺអត់មានបញ្ញាជួនកាលសិក្សាកន្លែងនោះទៅកន្លែងមួយទៀតយល់មិនដល់ទេបើស្ដាប់ទៅចំទៅភ្លឺផ្នែកទៅ
ថាផ្លាប់តាំងពីមុនមកដល់បាត់ទៅតាំងទៅបញ្ញាឡើងឈឺស្វាងឡើងហើយផ្លាប់តាំងទៅលើជាសត្វកង្កែបចឹងណាដែលនៅតែក្នុងរោងនៅតែក្នុងរិនវាមិនដែលឃើញពន្លឺផ្កាយទៅហើយវាសង្កល់ថារូបនឹងសំខាន់សម្រាប់វារូបនឹងជាសេចក្តីសុខភូមិធេងសម្រាប់វាយកតែហេតុចេញមកក្រៅទៅដល់តែចេញមកក្រៅសពខូចលវងលវយភូមិធេងផងខាងក្រៅវាអស្ចារ្យណាស់ឡោះហើយមិនស្គាល់តែឃើញពីមុនមកទៅឃើញព្រមតែក្នុងរិនថាប្រាប់តាមទឹកចេញមកក្រៅទឹកឃើញនៅប្រកាន់បើជាងឯងឆ្ងាយណាស់បាទនេះយ៉ាងណាកំណត់យើងដែលវត្ថុនៅក្នុងរិនដូចជាម៉ាក់ដូចជាបង្កើតនៅក្នុងរិនក៏យ៉ាងណោះដែរអត់តែដឹងឲ្យសោះកំណត់ឈឹងដល់តែស្ដាប់ទៅវាឃើញនៅអាផតទៅក្ដីផ្សេងផ្សេងទីច្រើនមកឈឺផ្លេកមកបញ្ញាឡើងប្រចាស់អូអញតាមពិតអញអត់ដឹងសោះកន្លែងពីដើមមកយកកតមយៈបញ្ញាមួយទៀតជាវិញ្ញាមយៈបញ្ញាបញ្ញាកើតឡើងអាស្រ័យនឹងការជាវិញ្ញាកម្មការចម្រើនសមថៈកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានការជាវិញ្ញាការធ្វើការចម្រើនអញ្ចឹងចម្រើននៅជាវិញ្ញាកម្មនិយាយពីចម្រើនផ្នែកខាងផ្លូវកសោគេនិយាយអំពីសោទានជាវិញ្ញាធម្មតាណានិយាយផ្លូវបរមត្ថគឺធ្វើនៅសមថៈនិងវិបស្សនាដែលជាគ្រឿងដកខាត់ចិត្តឲ្យប្រះចាកនៅបន្ទិលដែលជាគ្រឿងសៅមកដល់ផ្លូវចិត្តបានគឺមានតែសមថៈនិងវិបស្សនានឹងឯងដែលធ្វើបញ្ញាឲ្យត្រចះចាក់ខ្លួននៅសជីវៈធម៌បានគឺមានតែផ្លូវបរិបត្តិនេះទេតែអញ្ចឹងផ្លូវបរិបត្តិនោះសំខាន់ណាស់ព្រះពុទ្ធជាម្ចាស់កលោកបរិបត្តិតែតម្រង់លោកប្រាដល់ទៅជាព្រះសម្មាសម្ពុទ្ធប្រាដល់ទៅជាបកាយធម៌ទាំង37ប្រការអាស្រ័យអាស្រ័យតែព្រះអង្គលោកធ្វើសមថាវិបស្សនាណាបងលោកសម្ដេចនៅវិបស្សនាញាណហើយចង់ចាប់បងអីបាននៅវិជ្ជាទី3ឈ្មោះថាអសរភយវិជ្ជាបងណាលោកអាស្រ័យនឹងការបដិបត្តិនោះបងមិនមានការបដិបត្តិអត់ន័យអត់មានខ្លឹមសារជាតបដិបត្តិខាតពេលខាតលីអត់មានកើតខអត់មានបានប្រយោជន៍ទេទេមែនទេបងអ្នកដែលយល់ថាបដិបត្តិមិនត្រូវបដិបត្តិមិនកើតបដិបត្តិអត់បានប្រយោជន៍អ្នកនោះសុទ្ធតែខុសទាំងអស់ហើយសុទ្ធតែប្រមាថសុទ្ធតែតែទៀតដល់ខហើយតែទៀតដល់ទៅនៃអរិយអរិយផលតែទៀតផ្លូវមកជំនាញប្រតិបត្តិអើផ្លូវនឹងឯងតែជាផ្លូវត្រង់ផ្លូវត្រូវផ្លូវទៅរកទីរំលឹកទុកដែលព្រះអង្គលោកបានត្រាស់ដឹងហើយលោកបានចម្លែងហើយអញ្ចឹងផ្លូវបដិបត្តិផងសមថៈមានអារម្មណ៍40ហើយបើយើងអត់ដឹងថាសមថៈនឹងយ៉ាងម៉េចផងហើយយើងថាខុសយើងថាអត់ទៅវិញក៏អត់អញ្ចឹងអ្នកពោលនោះតោះទៅតាមទឹកខែរបស់ខ្លួនអត់យល់ទៅតាមព្រះទេអត់យល់ព្រឹត្តិការណ៍យើងមកចម្លែងយើងមកនិយាយទេខុសហើយតែខុសទៅនាំគ្នាខុសហើយខុសបន្តយល់បន្តគ្នាទៅយូរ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 ផ្លូវតើជាដំណើរតែរកលោកផត្រកបោបាត់ចោលខ្លួនឯងមិនដឹងបាត់ខ្លួនឯងនាំគ្នាបាត់ចោលតើហើយបំពេញតែកាមាវចរៈកតោទានតោទេវនាខាងក្រៅធម្មតាទៅវិញហើយថាជាកតោពិសេសទៅវិញ
ฟ้าผ่าตัวเนี่ยเราจะขี้อะไรยังไม่อะไรยังพอกระดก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 ขาดเราต้องขาดไปเลยเราต้องจะมาระมังไปยาวตัวเองหายไปได้จับจุ่มแจ้งในขนมพกกาจชื่อครับปลายจะขาดเราหนึ่งกระดกผ่าตัวเองเนี่ยมันโย่เลยโย่เงียบตายเงียบติดประกอบออกโย่อย่างนั้นพอติดพอไม่นอนโย่เต้โย่คอปลายปลายทับจีทอปลาตาชาจีทอเมียนในคลำตาคลำท้อเกาสมาธิปัญญาหน่อยก็ได้จีคลำท้อได้บอกเกลือกรอบใบปลาตะปาปลาเมียนปลาระยะเต็มคอก็ได้คอตันเต็มคอต้นฟางนึกว่าจะคอเสียใจใช่ปะเงินคล่อมไม่พอทั้งอ่ะร้านจะเรียนบอกทางแก้วทางแก้วใช่ปะไม่มันพายจังแต่เรื่องกระไรเรื่องปัญหามันอายกรามแต่โตกรามแต่ตันเต็มกรามแต่เรียนกระไรนั่งอาบานใช่ปะเมียนตายแต่กระไรปลาในปั๊บแต่ตามดับนาเศร้าสมาธิปัญญาในสองวันอายจำจับฟังแล้วแต่แรกในตอนหาหนังบ้านประกันแต่จับตาเรียนโต๊ะออกเลยเอาอายจำจับฟังแล้วแต่แรกตอนหาบ้านก่อนตอนตะบ้านเช็ดจำจะต้องปฏิบัติชนะตอนตายแต่แรกตอนหาไม่เงียบครองสันดานในจับซึ่งจะงอกก่อนเอาไปตรงจังหวะเลยยิ่งการแต่เรียนตอนตายเนี่ยถ้าอับมันสิ้นเลือดเงินเคยเช็ดส่วนไอ้บ้างรอโคตรตายตายเทียนโพประมาทเราพอปีในผมจะเชื่อมจักรจักรบาลกำเนิดเลยป่ะเนี่ยมาตาปาริยัตผมจังมันโลกตรีบในพระองค์สกใดมวยฐานโลกก็ได้จักรตาและปาริยัตจักรตามันเยื่อมันฟังมันเต๋อคือจักรตาต้องตีบด้วยจีบโลกก็ได้จับเนื้ออาเซอร์ปุ๊บจับอัดเผยสบาลาเซระพุเซจับตรองกระตุยเราจะจับตรองกระตุยอาเซระพุอาเซระพุงี้หนึ่งงี้ขบาลมาจับหมกโกนุหนังฟลับหรือก้อหนังดาวนึกวิการะระบุอย่างฝนก่อช่างหนังหัดบางชีวิตกันนี่แหละลอยตาการจับหมกโกนะเกจับมันจังไอ้ผู้อาเซ่ละผู้นั่งหูคำเกี่ยมันเกี่ยแต่จะมาจับเอานะเกี่ยแต่ประกอบประกอบพี่จับขบาวพี่ไอ้จอบว่าขบาวง่ายในเรื่องจึงไม่ถึงเงียบจับถึงเงียบปลุกปลุกดักมันจังไปจับขบาวเนี่ยจอบคือพี่มันจับมันเติ้ลหายก็มันอยู่เนี่ยดักส่วนยืนยังอ่ะป้าได้ยักเรียบเลยจิตจักกับตัวอีโป้บองนะป้าได้มัดชูทาจับขมาลูกจังยืมบานจับจังขมาลคล้องบานจับจังกับตัวอีพ้องล้อนะเอ๊ะชูทายังอายจับกว่าเมื่อปุ้ยน้องฟางมาจุกใหญ่มาจับไปกับตัวอีที่บองนะอย่างนี้หนึ่งจับเราไปเนี่ยไม่ปัญหาจังเนี่ยตักตาปะระยับจานแต่ลงแต่ดาวจะแพร่ระบักลูดลูดธรรมดาเนี่ยตักตาปะระยับตะการมาโยนดังจานไฟแฟนแบบนั้นแบบลาวมีเนี่ยหายต่อการคลุนผักคลุนเจี๊ยงเกี๊ยงคลุนกลับมาเจี๊ยงเกี๊ยงคลุนจำพอเจี๊ยงเกี๊ยงคลุนเจี๊ยงหายเจี๊ยงสบายจะตามกฎวัจนะเจี๊ยงจำจอดเจี๊ยงเกี๊ยงบอก
ឡើងចឹងមិនឡើងមានអ្នកខ្លួនឯងខោស្មាប់ទៅណាទៅណាតាឯងខោទៅណាប្រាប់គេបានគេប្រាប់បញ្ញាបានទេខំគេតែប្រាប់គេឲ្យគេស្ដាប់ខ្លួនបើគេប្រាប់មកខ្លួនវិញអត់ព្រមស្ដាប់អត់ព្រមតាមអត់ព្រមទទួលយកទេចំកាំងតែខ្លួនឯងខ្ពស់លើលុកនៅកំពស់ដូចដងតុងយ៉ាងតែនៅកំពស់ខ្លួនឯងជាប់បានមកជាងគេជាប់រហូតដល់សំដែងយូរយូរទៅវលុងណាតែតាមនិកការៈយុទ្ធបរិបាមានបរិបាច្រើនមានគ្នាគ្នាច្រើនគេស្ដាប់វាចូលចិត្តច្រើនសវ័យវោហាទឹកស្ដំសំនៀងសំដីនឹងក៏ព្រោះវិសាគេចូលចិត្តតាមតលើទាំងកောင်းអញក្រំតោណាណោបាត់តាផែនទៀតណាតែឡេះវាចិត្តតែចំណាមកអត់ដឹងទេនិកការៈគេតោហោចូលហើយក៏មានមកគល់ជាគម្រប់2គេលើកកំពោះខ្លួនគេដែរគេខ្ពស់ដដែលឡើងដែរចំណែនគេអើយអានចិត្តជាមួយគេអើយដល់បីអីតកាណាគេលូតមកដែរគេដដែលបរិបាពីឯងទៅដដែលយុតនិស្សការៈពីឯងទៅម្ល៉េះហើយយូរយូរផ្លេចចំណែនខដើម្បីអប់រំចំណែនខដើម្បីជាធានគ្នាទៅវិញទៅមកវិញណែវិជ័យវិធីនេះមកណែតែវិជ័យវិធីនោះមកចំណែនមកតម្លាក់មកខាងមកខាងសម្លាក់គេលើខ្លួនឯងគេនេះវិញចុះគេនោះវិញចុះអត់ត្រូវចុះត្រូវចុះឯងទៅមកទៅចេះឯងទៅមកត្រូវទៅទៅខ្លួនខ្លួនហ្នឹងចុះខ្លួនខ្លួនទៅបងណាដូចកបលមច្ឆាអញ្ចឹងបងសិក្សាពុទ្ធវចនៈចេះចាំច្រើនដល់សម្លាយខោសម្លាយគេចូលចិត្តមានបរិបាររាប់រយរាប់ពាន់ណាហើយបានថាដល់យូរយូរនិកការៈរហូតចូលមកនោះដល់តហូតចូលមកសบายរីករាយជាមួយនឹងនិកការៈនិងបរិបារយូរយូរផ្លេចគិតទៅសម្លាយតាមទៅតាមពុទ្ធិកាអស់ដំបងទៅដល់តយូរយូរដល់លងទៅលែងហើយលើកឃើញតងអាចនិយាយតងនៅចិត្តពិថាបន្តតាមការយើងឃើញណែតែតាមថាតាមការយល់ឃើញរបស់ខ្លួនធ្វើមិនឲ្យតាមនៀបសការៈមកភ្លេចអស់រិញគុណធម៌បាទណាទីយុទីឯកាទៅបរណាថ្វាយគុំសួនអបពុតព្រះអង្គទៅបង្គំចាំងធ្វើបន់សម្រាប់តាប់យកមកប្រគេនព្រះអង្គបានបន់នេះថាបានសម្រាប់ចាំឲ្យទេណាយ៉ាងលោកហាមមិនឲ្យធ្វើបាណាទៅបានតែបលមច្ឆាធ្វើអីទេសម្រាប់មកធ្វើមិនប្រគេនអាស្មានអីទេតែបោះឆ្នាំចំដៃឲ្យគេសម្រាប់វិញទៅជួយពិភាក្សាវិញហើយថាទៅហើយនិយាយពីបងប្អូនខ្ញុំមានបងប្អូនលោកបីណាបងស្រីម្នាក់បងប្រុសម្នាក់និងកូនលោកម្នាក់ហើយនឹងម្ដាយម្នាក់ទៀតឯងបួសរបស់គ្នានិយាយពីម្ដាយនិងកូនស្រីនោះបានលៀបទៅការៈតាំងទីគាំទ្រគ្នាលើកជើងគ្នាទៅហើយប្រគុណម្ចាស់លោកបងនិយាយនឹងទៅហើយចូលចិត្តឲ្យលើកជើងគ្នាតែតើជាមួយគ្នាអូនកំណត់គ្នារហូតដល់ពិខុសាំងនៅលោកមានសិលបរិសុទ្ធលោកបានបាត់ស្ងប់រងាប់នៅមិនបានសុខវេទាកបលមច្ឆៈចេះតែតែទៀនព្រោះលោកចេះតែលះលោះចេះតែថាចេះតែនិយាយមកឲ្យលោកដែលចង់រួមបដិបត្តិតាមខបនៃលោកតែទៀនមក
ចេះមានលោកនោះចូលលោកនោះចេះដល់តែតែមានទៅសភារៈទាំងឡាយលោកទៅនិយាយថាលេកបលមច្ឆាការពោរបស់អ្នកខុសហើយមិនត្រឹមត្រូវទេកបលមច្ឆាអត់ស្មាត់ទេឡងណាចូលបកថាណែលោកម្ចាស់ឯងកុំមកចេះកដៅកណាកុំមកចេះថាកណាលេងឡងដល់តែលេងខ្លាំងយទៅលោកដែលជាប្រធារៈទាំងឡាយលោកដែលជាអ្នកស្ងប់ស្ងប់លោកអត់ទៅកដៅដល់លឺចឹងកដៅមិនស្ដាប់កដៅមិនបានថាមិនកើតដល់បញ្ជាក់ថាខ្លាំងឡើងខ្លាំងឡើងក៏ប្រធារៈទាំងឡាយចូលតែប្រៃស្វាយក្នុងគុំបដាប្រធារៈដែលជាបងកបលវិជ្ជាណាថាមកពុតលោកម្ចាស់ឥឡូវហ្នឹងកបលមច្ឆៈតែជាបងលោកម្ចាស់ហ្នឹងឥឡូវហ្នឹងកំពុងតែប្រព្រឹត្តខុសខ្លខុសវិន័យជាខ្លាំងហើយញៀតញៀនដល់ពីខុសស្ងដែលមានសល់បរិស័ទសូមព្រះអង្គតែរកដាក់ទានផងបងទៅបានតលឺខ្លួនខ្ញុំទីភាពចំណោកចំណល់លោកតែវិញ្ញាណធ្វើសមថាវិបស្សនាក្នុងព្រៃហើយលោកមានគុណវិសេសលោកបានសម្រេចទៅជាព្រះអរហន្តបានចឹងលោកហៅទៅហៅមកទូហៅបណ្ណានាំថាអពុសាបូនចង្វល់ដែរអពុសាបូនធ្វើខុសអត់អពុសាបូនគួរកែប្រែវិញអពុសាបូនប្រពុតជាម្ចាស់មិនមែនត្រឹមតែប៉ុណ្្នឹងទេហើយការពោលរបស់អពុសាហ្នឹងគឺប្រាស់ចាក់សេចក្តីសិតឯខោហើយអពុសាបូនកែប្រែឡើងលេងមកវិញមកណែលោកម្ចាស់ឯងកុំមកបដៅខ្ញុំកណាទៅនៅ8ដល់8ខ្ញុំគិតទៅវល់គេតិចទៅអីគេធ្វើតែខ្លួនឯងទៅកុំមកជិះបដៅមកជិះថាទៅដល់ខ្លួនគេហើយទៅលេងចង់មកវិញទៅមកលេងមក100មកវិញចាប់តកងឯងបោម្ដាយឯងបោទៅក៏គាំទ្រទៀតដល់គ្នាជួយថាលោកទេស្ដីឲ្យទៅមកបងនោះលោកប្រារហន្តលោកមួយណាលោកខំប្រាណហាតាមយថាកម្មរបស់សត្វទាំងអស់គេចង់បានលោកក៏ទៅសង្ងមក្នុងព្រៃវិញទៅលោកខំជាយានចម្រើនខរស្ងាត់ស្ងាត់ទៅអាយុទៅលោកក៏ប្រែនិព្វានទៅទៅឋានិព្វានមកទៅនិយាយអំពីកបលមច្ឆាកូនព្រៃនឹងម្ដាយតោករបស់ខ្លួនដែលតោកខពុទ្ធិកាបងតែញោមនេះដល់អ្នកមានសល់មានគុណធម៌បរិសុទ្ធស្លាប់ទៅទៅអវជ័យនរកចាំបីអ្នកណាក្នុងអវជ័យនរកដល់មកជុកកសម័យប្រសិទ្ធជាម្ចាស់នៃយើងដល់មកជុកកសម័យប្រសិទ្ធជាម្ចាស់នៃយើងកបលមច្ឆៈឡើងពីនរកមកវិញមកកើតជាសត្វទេរឆានកើតជាសត្វប្រៃប្រៃស្ពឹងនេះស្ថិតនៅក្នុងចង្មួយនៅកងតាវត្ថុថ្ងៃមួយមានពីរព្រានប្រម៉ង់ទៅបងសំឡាញ់ទៅបងសំឡាញ់ផងបានប្រៃប៉ុណ្ណឹងពណ៌សម្បុរដូចមាសចឹងហុំមកប្រៃហ្នឹងគាត់មកឃើញប្រៃហ្នឹងវាធំផ្លែគាត់សម្បុរស្អុយពណ៌សម្បុរដូចមាសប៉ុណ្ណោះហ្នឹងស្អុយនឹងស្អុយគាត់តាហាឡើងធំខ្លាំងមិនបានដល់ចឹងព្រានប្រម៉ង់ក៏យកប្រៃហ្នឹងទៅថ្វាយប្រាប់ប្រសិទ្ធិកោសលកបាសសែនទីកោបោគ្រឿងប្រៃនឹងវាធំចម្លែកហើយងាត់ស្អុយម្លេះក៏យកប្រៃនឹងទៅកាំងវត្តចិត្តពុនចូលសូព្រះបាទទៅចូលសូព្រះទៅព្រះលោកឃើញប្រៃនឹងលោកស្កល់កបលមច្ឆៈអធិរៈអំពីជាតិមុន
បាទចឹងលោកចាប់គួរផងថាណែកបលមច្ឆៈហើយចាំមកដៃរបស់អ្នកនៅឯណាអានៅនៅរកបោះស្រីចេញយីត្រៃទៅហើយចាំបងស្រីរបស់អ្នកបងស្រីរបស់គូព្រះមង្គមក៏នៅអាវិជ័យដែរបងហើយចាំបងរបស់អ្នកបងរបស់គូព្រះមង្គមព្រះនិព្វានបាត់ទៅហើយបងលោកឆ្លើយបានចាប់ប៉ុណ្ណឹងដឹងថាប្រពុតជាម្ចាស់ដឹងរឿងអាស្រ័យរបស់ខ្លួនដឹងកំហុសរបស់ខ្លួនបើចឹងអាការសន្សំទុកម្នាក់ពីមុនផងនោះអត់ព្រមស្ដាប់បើចឹងក៏លោតមកក្បាលខ្លួនឯងងាប់ងាប់ពីត្រៃស្ះតាវិច័យទៀតដល់ទៀតស្ះតាវិច័យទៀតលោកតោះហោះផងយ៉ាងណាកលេសចង្វាយផងតកាណាយើងចាប់តែកតុយបានន័យថាយើងគ្រាន់តែរៀនអត់កើតទេលោកតាតែបដិបត្តិកំចាត់បងចោលព្រោះយើងគ្រាន់តែរៀនគ្រាន់តែចេញថាយើងអត់បានដឹងតែតាមស្គីអារម្មណ៍តែតាមចិត្តចិត្តយើងតែចិត្តយើងស្អាតមិនបានបរិសុទ្ធមិនបរិសុទ្ធយ៉ាងណាទេបងហើយធម្មតាបណ្ឌិតតែជំនាញវិញ្ញាណសន្តិតោមីឡូបណ្ឌិតតែជំនាញវិញ្ញាណបងចាំចាំទៅមិនចាំយល់ដឹងទៅអីទេធម្មតាគេងាយគ្រាន់តែបានឯងគ្រាន់បានតិចឡើងក្អេងហ្មងទៅជិញឈ្មោះហ្មងឯងគ្រាន់បើជាងគេលើកកំពស់ខ្លួនឯងព្រាមអញចេះអញគ្រាន់បើមានណាគ្រាន់តែអញទេមកកន្លែងនេះហើយលើកកំពស់ខ្លួនឯងលើកមានខ្លួនឯងព្រាមបងអរងចាហើយតើចង់ទៅរឿងការដែលយើងត្រូវបដិបត្តិគឺជាការសំខាន់ណាស់នៅក្នុងទីចិត្តរបស់យើងអញ្ចឹងមកថាយើងមិននឹងបូលមិននឹងនិយាយគឺយើងត្រូវសិក្សាឲ្យច្បាស់ហោះកុំចេះតែថាកុំចេះតែនិយាយការតោះការតោះវាបាត់ផ្លូវគេហ្នឹងការផ្លូវនៅទីកំពុងបដិបត្តិទៅរកខាងទួលទានយើងថាផ្លូវនឹងវាអត់មានអត់ត្រូវទេតែបង្អាក់ផ្លូវគេទៅវិញនាំគេទៅផ្លូវខុសទៅរកតែតាមទៅវិឆាប្រភេទទៅវិញជំនាញតោះខុសប្រជាពលវិន័យអញ្ចឹងរឿងកលេសវាថាត់ក្នុងសមាណចិត្តអញ្ចឹងយើងទៅកត់កោកលេសដោយតសមាធិបញ្ញាតែបដិបត្តិនឹងឯងព្រោះនៅពេលដែលយើងបដិបត្តិយើងមានតែទុកមានតែសង្កត់មិនឲ្យកលេសនឹងលើកឡើងនៅកលេសនឹងមានតែសង្កត់កលេសមានតែលះបង់កលេសបង់មកព្រះនេះនេះអញ្ចឹងបានន័យថាយើងចាប់ចាប់ចំក្បាលកលេសចាប់ចំក្បាលអសេរពុះហើយអញ្ចឹងអសេរពុះនឹងអត់មានឲ្យផលយើងចិត្តទុកចិត្តតែមានតែសេចក្តីចាប់ទៅនឹងចឹងអញ្ចឹងយើងកំពុងតែអង្គុយព្រោះថាចិត្តយើងស្អាតឬមិនស្អាតហើយជាមួយតែយើងមិនបានអង្គុយបដិបត្តិថាអង្គុយបដិបត្តិចិត្តស្អាតជាងតែយើងមិនបានអង្គុយព្រោះអីនៅពេលដែលយើងអង្គុយចិត្តតែមានតម្រៃស្រីស្អាតចិត្តតែខំចិត្តតែជាបាតចិត្តតែរីងាយតែគឺយើងអត់ឲ្យមានទេមានតែលះបង់មានតែសង្កត់វាមិនឲ្យកើតឡើងបើមានហើយមានតែតាបង់ទៅចោលទៅទៀតអត់ទាំងឡាទេណាហើយនៅពេលដែលយើងមិនចម្រើនទៅតាមស្ទីអារម្មណ៍តាម6ផងផងផងបានគ្រប់គ្រងចិត្តរបស់ផងយ៉ាងមិនខ្លះអត់ទេបងអត់ងាយទេមិនងាយនឹងគ្រប់គ្រងចិត្តបាទអញ្ចឹងហើយបានប្រពុតជាម្ចាស់ឲ្យយើងពួនសំណប់ណាតែរកចូលជ
ឈើស្ងាត់ព្រៃឈើស្ងាត់រកបាត់សាលាវិហារស្ងាត់ណាហើយលើកលែងពេនប្រមាទជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងលំកល់កាយឲ្យត្រង់តម្រង់ស្មារតីទៅរកកម្មដ្ឋានស្មប់នៃកាណាឥឡូវខ្យល់ដង្ហើមចេញវែងដង់ចូលវែងដង់មានខ្លះគេថាពួកនោះពួកឈួតពួកតែនតែនពួកចមានថាពួកឈួតថាពួកធ្លាក់ទៅរកធ្លាក់ប្រែនៅតាមគ្នាតែនបញ្ជឺប្រាក់នៅតាមគ្នាតែនដាក់មកបងចិត្តតាំងខ្លួនឯងសបើមកតាំងខ្លួនធ្វើប្រាក់ឲ្យណាបាទតាមគ្នាតែនដាក់ប្រាក់ហ្នឹងបាទនៅតាំងខ្លួនឯងធ្វើប្រាក់ហើយយ៉ាងពូដល់ចិត្តពុះលោកពុះឈួតទេវាទៅចឹងមកទៀតក៏មានដែរតាមពុទ្ធប្រពុតនឹងលោកឲ្យយើងចម្រើនអញ្ចឹងនៅក្នុងពុទ្ធកាលផងយើងបានមើលមើលនិស័យសតេតាឡង្កអពុជាត្រាចុងកាយយ៉ាងបន្ទាយត្រៃមុខខាងកតាំងបតតេផ្កាចោសតាវាសតាបតតេទីខាងវេលសានតោទីខាងវេលសានមេតេជីវិតទេនេះទៅលោកកម្លាំងអញ្ចឹងហើយលោកចង្អុលទៅអង្គគោលកតាវាសញ្ញាគេរកតាវានោះសពអីបីជឿស្ងាត់កតាស្ងាត់ចូលជឿស្ងាត់ក៏ប្រឡងទៅឲ្យចាំទៅតែទៅប៉ាឡង់កាំងទៅឲ្យលោកនឹងឲ្យពេនស្នេនយើងមិនមែនតាំងខ្លួនធ្វើព្រះយើងមិនមែនពេនស្នេនបញ្ជឺព្រះទេអបថាយើងមានចិត្តអានពេនបញ្ជឺព្រះហ្នឹងអញតាំងខ្លួនឲ្យធ្វើព្រះអញព្រះតាំងនៅព្រះណាព្រះពេនក៏ត្រាស់តាំងអញពេនស្នេនព្រះតាំងធម៌ព្រះដែរអាហ្នឹងមកថាយើងធ្វើខុសហើយយើងពេននេះគឺព្រះលោកឲ្យយើងពេនឲ្យឲ្យយើងអប់រំចិត្តឲ្យយើងរៀនឲ្យយើងគៀបចិត្តគឺមិនខុសទេត្រឹមត្រូវអញ្ចឹងត្រូវជៀបចិត្តតាមវិធីហ្នឹងអញ្ចឹងឥឡូវយើងកំពុងតែអប់រំកំពុងតែជៀបចិត្តអញ្ចឹងការអប់រំការជៀបចិត្តនេះយើងត្រូវប្រយ័ត្ននៅសតិស្មារតីនៅពេលណាដែលការលើកគ្នាឡើងគឺយើងត្រូវតែតម្កល់ចិត្តក្នុងគ្រូក្នុងពួកព្រោះចិត្តយើងវាជ្រុះនៅក្នុងហតយៈវត្ថុគឺបេះដូងដែលមានសក្តិសាបេះដូងទឹកឈាមប្រមាណមកជោគដែរនៅក្នុងនោះដែលជាជំរុញរបស់ចិត្តអញ្ចឹងត្រូវយកចិត្តទៅដាក់ក្នុងនោះនៅក្នុងទ្រូងក្នុងពោះហើយសម្លឹងទៅកាន់ខ្យល់ដង្ហើមចេញខ្យល់ដង្ហើមចូលនៅពេលណាដកដង្ហើមចេញវិញត្រូវមានស្មារតីនឹងខ្យល់ដង្ហើមចេញវិញនៅពេលណាដកដង្ហើមចូលវិញត្រូវមានស្មារតីទាំងខ្យល់ដង្ហើមចូលវិញហើយនៅពេលនោះមិនឲ្យយើងទៅជួបបាក់ទឹកជាមួយអារម្មណ៍ផ្សេងផ្សេងដែលកើតឡើងអំពីរូបអារម្មណ៍បាក់ជារំបានជារំអត់ទៅរំទេអារម្មណ៍អ្វីផ្សេងផ្សេងគឺមិនឲ្យមានសបាផ្លូវចិត្តទេគឺឲ្យមានតែអារម្មណ៍មួយបានហើយគឺអារម្មណ៍នៅជាមួយខ្យល់ចេញចូលអត់មានតែគិតអីអត់មានតែពិចារណាអីទេលះបង់ទាំងអស់រឿងកង្វល់កង្វាយរឿងបបាក់ចិត្តរឿងតឹងណែនមិនអត់ទេអត់គិតទេតែពិចារណាតែអង្គុយនឹកកូននឹកចៅហ្នឹងណាអ្នកខ្លះអង្គុយអញ្ចឹងទៅអត់បានអប់រំចិត្តរលឹកតែតែនឹកឃើញរឿងអស់សំណើចឯណានោះបានចង់ទៅជុំកោអង្គុយឲ្យញឹមឲ្យញៀនតែឯងទៅក៏មានដែរអស់សំណើចជាមួយរឿងខ្លួនមិននឹកឃើញហ្នឹង
ជួនកាលអង្គុយតែឯងហ្នឹងស្ញាញ់តែឯងម្នាក់ឯងអារម្មណ៍ហ្នឹងក៏តែគិតឃើញចឹងជួនកាលទៅតែនឹកឃើញរឿងឯណាក្បៅទៅហាយពីណាអង្គុយធ្វើមុខឲ្យខ្មោអង្គចង់ចៅចង់អង្គុយខំដល់ហើយវៃខំនៅនេះខំនៅនោះឆ្លាយចិត្តហ្នឹងក៏ខំបាទតែវាខំទៅមុខហ្នឹងលើបានទេចង់ចោមចប់អង្គុយហ្នឹងជួនកាលចិត្តហ្នឹងវាទៅរឿងរាយវិញឯណាសบายខ្លួនខ្លួនទៅអង្គុយញញឹមដែរចឹងហ្នឹងសบายទៅតាមអារម្មណ៍អញ្ចឹងអត់ទេនៅពេលណាដែលយើងចម្រើនធម៌គឺអត់មានតែគិតអញ្ចឹងទេបាទមានហើយអារម្មណ៍តែគិតទៅរឿងកខ្វក់កផ្លែងគិតទៅរឿងសាច់គិតទៅរឿងសบายឬក៏តែគិតទៅរឿងខឹងរឿងស្អប់អីអត់ឲ្យមានទេគឺត្រូវគិតចិត្តធ្វើម៉េចទុកក្នុងក្នុងក្នុងពោះស្មាត់វាប្រាប់នឹងចោលទៅវាផ្លែទៅជាចំណបាតកាយទុកតែចិត្តមួយបាទហើយកុំឲ្យវាទៅចេញទៅតាមរូបអារម្មណ៍នៃការគ្រឿងរូបជាចំណាយអតីតអនាគតនោះសុំតែឲ្យលឺទៅតាមសត្វទីរំសម្លេងឲ្យធ្លាប់បានលឺជាអតីតកន្លងទៅហើយឬក៏ចង់ទៅកាន់អនាគតសត្វទីរំអរំគឺខ្លួនរបស់អរំអរំគឺរស់ក្តីផុតទៅទីរំអរំគឺការបាក់ពុកទុកតែតាមផ្លូវកាយក្តីគឺមិនរវល់មិនបង់ទេមិនរវល់មិនឲ្យចិត្តទៅគិតផងហ្នឹងមកគឺឲ្យចិត្តថប់នៅតែក្នុងទ្រូងក្នុងពោះហើយកំណត់តើខ្យល់អសតៈបសតៈតើប្រព្រឹត្តឡើងចុះហើយខ្យល់នោះទ្រលឡើងនិយាយសកាផងគឺនៅក្នុងកាយយើងស្រាប់ហើយមិនទៅអូឯណាទៅដើរជ្រៀវពីណាមកចាប់រលឹកទៅណាមានទៅនឹងបងនៅពេលណាបោះដង្ហើមពេញវែងដង្ហើមពេញវែងទៅដកចូលវែងវិញដង្ហើមចូលវែងវិញមកដកពេញវែងទៅទៀតដង្ហើមពេញវែងទៅទៀតទៅបាក់ចូលវិញមកវិញដល់ចូលវិញមកវិញមកតែយកការដល់ហ្នឹងមានលោកយាយលោកយាយខ្លះលឺអាស្មោតំដែងអញ្ចឹងពេញវិញដល់ចូលវិញដល់ពេញវិញដល់អង្គុយទន្ទិញអញ្ចឹងហ្មងពេញវិញដល់ចូលវិញដល់ពេញវិញដល់ចូលវិញដល់ធ្វើម៉េចហើយអង្គុយបានផលស្គប់ដល់ណាតែញ៉ាំភ្លេចមួយម៉ាត់ណាទេពេញវិញដល់ចូលវិញដល់ទៅយកការទន្ទិញទៅវិញអត់ទេអត់ហ្នឹងអត់យកទន្ទិញទេយកចម្រើនយករលឹកយកដឹកមកនេះអត់មានយកតែតែញយកការដឹកមកជាអារម្មណ៍ដឹងដង្ហើមឡើងនឹងដង្ហើមចុះបានន័យថាដឹងខ្យល់ឡើងចុះចុះអត់មានយកតែតែញខ្យល់មកទេតែយកតែតែញមេត្តាការយកមកតែតែញទៅចម្រើនចាស់តែតែញចេញវិញចូលវិញឯនោះអត់ទៅទេគឺយកសតិរលឹកញាតដឹងបាទណាអញ្ចឹងនៅពេលណាដែលដកចោលចេញវែងដងចេញវែងដកចូលវែងដងចូលវែងយូរយូរទៅខ្យល់នឹងទៅខ្លីចេញខ្លីចូលខ្លីចេញក៏ដងខ្លីចូលដងទៅទៀតមិនយល់ទៅអីទេដងតែខ្លីចេញខ្លីចូលណាខ្លីចេញដងខ្លីចូលដងទៅទៀតហើយចិត្តតាមចិត្តជាមកទៅជាមកយូរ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 ទៅវាឃើញមានអាការៈប៉ៃប៉ៃដូចជាចុកជើងដូចជាធន់ជើងឬក៏ម៉ែនទ្រូងឬក៏ធន់ក្បាលឬក៏រីកក្បាល
còn mai cho co khoác chiếc xa lông vì nhóc vì dịch vì dục hát tôi hát đớt đó đớt đó chóng bạch chóng khoác tôi phát thai phát thai tích tân tích tân học đồng hào vui khóc đào tên năng cửa mạch mạch vô lê tăng là mạch cơ tăng tư tao thọ là mạch cơ thọ tư ý cho mạch cơ ri tư nền là mạch cơ nền tư chọc chương là mạch cơ chọc tư chạc tiết là mạch cơ chạc tư khóc đằng hào là mạch cơ thọ tư nhọc là mạch cơ nhọc tư xa lắm lắm lên nữa ta tư na là tư nhá không kết rừng chọc rừng nền rừng ri rừng chạc rừng sốt rừng tiết là mạch cơ tư sốt tiết là mạch cơ sốt tư nền là mạch cơ nền tư chư là mạch cơ chư ta chọc chương là mạch cơ chọc tư cầm rừng vô cứ phô mạch cơ tư hướng tạp xa bằng hàm là tự tức lan chọc nông xương khăn nông phô dự đăng trăm tạp xa chân nhận xa chô khăn nông xương khăn nông phô khăn nông bà này thì mọi chất nó bị nghĩa ở đây tới căn ả rộm nạp xây chết thì mọi nghĩa ở đây tới căn ả rộm nạp chẳng phải đừng coi nó khăn nông thật cài nâng thì mọi bị nghĩa ở đây tới căn ả rộm thì tây ហើយអាចវាថប់នៅតែក្នុងក្រុមខ្សែទី1ចូលកុំឲ្យវាទៅគិតអីផ្សេងក្រៅពីនោះអ្វីក្រៅពីនោះមិនគិតមិនរលឹកមិនដឹងទេចុះអាមិនទៅចុះទៅណែនមិនទៅណែនទៅឈឺអាមិនទៅឈឺទៅខ្លៅអាមិនទៅខ្លៅទៅថប់អាមិនទៅថប់ទៅមិនយល់ទេព្រោះมันដឹងព្រោះมันលឺកុំគិតតែការណាគិតអត់ទៅចុកខែនេះរឹកខ្យល់តែកាលណាគិតរឿងចុកចាប់ទាំងណែនអត់ទៅចុកចាប់ទាំងណែនខែតែកាលណាគិតរឿងក្បៅគិតរឿងដល់ក្បៅនឹងក្បៅខែតែថាកាលណាដែលយើងគិតរឿងញាប់ចុះញាប់ឡើងតាមទៅញាប់ចុះញាប់ឡើងហ្នឹងតែញាប់ខែក៏អត់មានរលត់ទេចាប់បដាល់ទៅញាប់មិនមិនគេញាប់ទៅបាច់ទុកទេហើយក៏មិនបាច់ត្រង់ដែរលែងទៅតាមដំណើរទៅញាប់មិនមិនគេញាប់ទៅយកមិនមិនគេយកទៅកំតុកវាលែងទៅតាមតាទៅយូយូយូទៅចូលក្នុងស្ងប់បន្តិចម្ដងបន្តិចម្ដងល្អទៅល្អទៅតិចទៅតិចទៅជាលិបបាត់តែកាលណាវាលិបបាត់ទៅខ្យល់តែក្រោកគ្រៀតក៏វាស្ងប់រងាប់ទៅដែរវាស្ងប់រងាប់ទៅដែរកាលណាដែលស្ងប់រងាប់ទៅវាក៏រលត់នៅវេទនាតដែរនៅពេលណាដែលខ្យល់វារបូតទៅវេទនាទាំងឡាយក៏វារបូតទៅតាមនោះដែរព្រោះនៅពេលណាដែលខ្យល់ក្រត់ក្រៀតវាចម្រាស់ពេញទាំងកាយហើយយើងមិនយកចិត្តទៅរលត់ទៅទាំងយូរយូរទៅវាក៏ស្ងប់រងាប់បន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងស្ងប់រហូតដល់វេទនាស្រាធ្វើឲ្យកាយយើងត្រណប់ក្បៅតែដងទេអត់ទៅក្បៅទៅយើងកុំរវល់យើងក្បៅយូរតិចទៅតិចទៅតិចទៅស្រុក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 ស្ងប់ទៅវិញហើយតាំងក្បាលតាំងតែដងទេយើងកុំគិតរឿងតាំងតែគិតរឿងតាំងក្បាលហ្នឹងវាតែតាំងផែនអញ្ចឹងកុំគិតតាំងអាមិនក៏តាំងទៅតាំងយូរយូរទៅវាស្រតាយទៅរតាយទៅស្រុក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 ស្ងប់បាត់ហើយ
ណែនជើងមិនក៏ណែនទៅណែនយូរយូរទៅធន់ទៅធន់ទៅក្បាលទៅក្បាលទៅវាស្រស់ស្អាតទៅវិញចាក់ចាក់ត្រប់ត្រប់ទៅបាត់ឈឺជើងទៅវិញកំគិតរឿងឈឺតែកាលណាគិតបើទៅឈឺថែកំគិតរឿងឈឺជើងនោះវាណាយចាំានឈឺជើងណាឲ្យចាំានក្នុងហាមទិញចូលដែរអញ្ចឹងអារម្មណ៍ខ្ញុំមិនកំឲ្យមកគិតរឿងឈឺជើងនិយាយខ្លះចាំានទៅជាខ្យល់នោះវាដូចជាស្មប់អញ្ចឹងវឹកឡើងវឹកចុះជក់ឡើងជក់ចុះចាល់យូរយូរចាំភ័យទៅទៀតចាក់ទៀតមិនអញ្ចឹងទេចាំានទៅដូចជាឃើញខុសអត់ខុសអត់ខំហីខំហីរួមហើយរីករួមហើយរីកទៅជួនកាលឃើញរីកខ្លួនមកជួនកាលភ័យទៀតឃើញខ្លួនឯងហីធំធំទៅខ្លាចដាក់ចុះក៏មានមិនខ្លាចមិនបាច់ព្រួយមិនបាច់គិតទេរីកតែមិនក៏រីកទៅខំមិនក៏ខំទៅខំគិតខ្លោយទៅទៅឲ្យវាទៅតាមដំណើររបស់វាទៅកុំបាច់ចិត្តមិនបាច់ពិចារណាមិនត្រេះរិះអីទេដល់វាទៅវានឹងទៅបន្តិចម្ដងបន្តិចម្ដងអត់ពីនឹងទៅវានឹងស្រាប់រងាប់ទៅវិញលើចុះនឹងបាច់គិតអីទេត្រូវចាំនឹងចំណុចនោះតែកាលណាចិត្តដែលយើងមិនរែងងាយយើងមិនរវល់យើងមិនឡាក់ដងទៅកាន់អារម្មណ៍នេះឬក៏រែងងាយទៅចាប់នេះបន្តិចទៅចាប់នោះបន្តិចយើងថប់នៅតែក្នុងដង្ហើមជិញដង្ហើមចូលនៅពេលនោះវេទនាស្អប់ទៅគ្រប់សង្កត់ចិត្តការចុកចាប់ក៏មិនទៅមានចម្រើនផងយើងអាចចម្រើនទៅបានយើងខំចម្រើនខំបដិបត្តិខ្ញុំនិយាយថ្មីគិតតែរឿងថាខ្យល់ឡើងចុះក្នុងកាយស្បាត់នោះទៅបានហើយចម្រើនទៅវិជុកចុកជើងជប់ណែនទ្រូងឬក៏ណែនក្បាលឬក៏ខ្យល់ក្នុងហាក់ដូចជាថប់ថប់ទាំងហើមឬក៏ខ្យល់ក្នុងហាក់ដូចជាណែនមិនគិតទេតែមិនឲ្យចិត្តនោះកម្លាំងប៉ោងតែខ្យល់ឡើងនឹងចុះគិតតែពីទាំងហើមចេញនឹងចូលក្នុងកាយយើងប៉ុណ្ណឹងទៅមិនគិតពីអីទេហើយខំចម្រើនខំទៀតចិត្តទៅវេទនាសង្ណានថាបងធ្វើកំតាំងធ្វើកំនឹងមិនបាច់ទទួលមិនបាច់គិតមិនបាច់តាំងទេយូរយូរទៅវាបាត់ទៅវិញហើយចាប់ចាប់ទាំងអស់នោះអត់អីទេចម្រើនទៅជួបចុកជើងណែនជើងតាំងណែនលើសុខទៀតឬក៏វាចង់ថប់ទាំងហើមភ័យព្រួយមិនបាច់ភ័យទេអត់អីទេណាមិនបាច់ព្រួយទេចម្រើនអត់មានបញ្ហាអីទេអត់បាច់គិតខ្លាចគិតភ័យតែចេះតែចោះកុំគិតទេកាំងចិត្តឲ្យចំណឹងថាចម្រើនអប់រំទៅគង់នឹងស្លាប់គង់នឹងបានធាត់ទេអត់មាននាំឲ្យយើងភ័យខ្លាចឲ្យយើងស្ដាប់ទៅមានបញ្ហាចេះតែចោះអត់ទេតែយើងត្រូវពិចារណានៅខំចម្រើនទៅឥឡូវយើងត្រឹកនោះប៉ុណ្ណឹងចាស់ការបដិបត្តិឥឡូវយើងចូលមេរៀនយើងបងហើយនៅព្រឹកនេះហើយនៅនៅមេរៀននៅពេលថ្ងៃរសៀលតែនិយាយខាងក្រោយនោះនិយាយនៅសក់នោះមកប្រហែលថ្ងៃនិយាយហ៎ហើយមករៀនប្រហែលខែប្រហែលថ្ងៃមកទៅហ៎និយាយមកសិក្សានោះមកសិក្សាប្រហែលខែទៅផ្ទះវិញឲ្យទៅមករហូត
เอามามาค่าแต่ละปานประมาณไงได้ไปบุญไงได้ไปก่อนจะเอาตัวไปนั่งต่อซีได้แต่เธอกายได้ขอจะเอาตัวฟันสักเยี่ยมเถอะหวานมากยังมันตัวฟันสักเยี่ยมเถอะย้ายมาค่ายมาไหนฮะย้ายมาหอมหอมอ่ะใครจะหอมดังก้าวมาเลยแล้วก็จะหอมดังก้าวเสียเอ๊ะมันมาตายตายได้ไงอายุน้องฟังไปโซนี่วอดไปยังมันเต๋ออ่ะไอ้นายยิ้มดังกาติดฮะตามแบบมาทำร่มโจนี่วอดเลยไอ้คือตั้งแต่ตกไอ้เพิ่มลังมาลังไอ้ยิ้มไอ้ยิ้มร่มเราไอ้ร่มเราตั้งแต่ตกไม่แล้วคิดมองยิ้มน้องยิ้มดังกาเนี่ยยี่กำมัดดังครูนหายับดังอะไรเนี่ยแต่ดังครูนะลอยตักน้องตาตะโกงอ่ะเนี่ยไอ้กระเยียนดังกาวเลยเต๋อแล้วก้อนไอ้เงินก้อนประมาณเนี้ยก้อนเนี้ยเดี๋ยวจะเปิดเนี่ยหอมแต่ยิ้มเปล่ามวยยิ้มเก่าบอกมวยคะแนนมาเปิดเป็นใบเนี่ยหายเจ้าก้นกำลังให้มอมจ้าประมาณเนี่ยพี่น้องสามสับโอ้โหเราแต่สามสับสองคนเลยเลยเอาจำเนี่ยยิ้มฟองยังมันเก่าว่าจะเลยก้นสมปองเลยใจก็ตามครับใจตามครับตอนเยี่ยมเสียมวยเยี่ยมมาเก่าตัวเขาจะมาเยี่ยมแล้วตามมาท่าละบอมจนนิวาไปอยากก้นตึ้งอยากก้นตาแล้วมาจะให้ก้นเอาไม้เถอะทอตะบานนักไม้ก้นเอาไม้ตะจะบังตะเอาไม้นะตะกลายสิเอาเลยน้องจะรอบแบบเกินก้นไอ้เมียนก้นกระตอกนี่ตะให้เอาไม้จะตะให้ตั้งกลับไงนาสิเลยตะกบายไม้ตะตั้งไอ้ต่อเอ้ยเล่นไม้ก็อ่อนลิงได้เล็กมาแล้วก็จะฟังเอาให้ก้นจะเจียวกับคนแม่แล้วนั่งกำลังไปจอกพอยได้ต้องกลับไงนาไปก้นนั่งวางไอตีฟงไอ้ก้นเอ้ยมาคืนคือกลับกระต่อตะเลไงมันคืนกลับดำเจ็ดเจ็ดนั่งไปเจ็ดติ๊กหมดมาตอบตรงต่อแต่ยืนนั่งไอ้ก้นนั่งตอบแต่ยืนนั่งตอบมาหรือก็นั่งตอบไปนาไอ้ก้น
វិគេស្លាប់ទៅទៅនឹងឃើញយកអីទៅតោះអត់មានសោះកូនក៏នៅចៅក៏នៅផ្ទះក៏នៅមកគេយកខ្មោចទៅកាត់យកខ្មោចទៅកាត់អស់អត់មានបានអីទីផងទេអញ្ចឹងម៉ែចាស់ហើយម៉ែប៉ុណ្ណេះចង់កម្លាំងម៉ែនៅបានកូនឲ្យម៉ែទៅធေါ်ទៅតែម៉ែរត់ទីផងណាតាមអាត្មាយើងគិតកោបាក់ចេញទៅហើយអាឡាតាស្មាយើហើយនិយាយពីព្រៃតាហ៊ានគេខំឲ្យទុកតក់វែងវែងគេកាត់ទាំងងល់ទាំងងល់ហើយហើយព្រៃនឹងនិយាយទុកតក់វែងចឹងអេកំចាំមើលខ្លួនឯងទៅចាំមើលកូនទៅម៉េចយ៉ាចោលរឿងកូនចៅយើងគិតដែរប៉ុន្តែកុំគិតបានចឹងពេកងាប់ហើយលេងបំរើគេធ្វើការឲ្យគេបានតាំងរស់មករស់ចឹងហើយអត់មានបានតល់អីទេងាប់អើយណែហើយយកថាកូនចៅជាកូនហើយប៉ុន្តែមិនមែនកូនជាល្អទេថ្ងៃនោះដេកថោបម៉ែដល់អស់ចោលទីចូលដេកទៅឃើញមកអស់ម៉ែទេអត់ចោលម៉ែអស់ឡើយនោះស្លាប់មិនទុកបានខ្មោច7ថ្ងៃស្អងផងទេតើអាចារ្យមកដឹកទឹកធ្វើបាលទេជឿចឹងហ៎គេមិនទុកនាំធំខ្លំតយស្ទះគឺនាំកូនចៅគេខ្លាចទេចឹងហ៎អត់ហើយចាំបើមុនក្រោយចឹងអាដែលហ្នឹងយើងត្រូវគិតឲ្យទៅអីតោះនឹងតាមអាត្មាយកកោទៅកំតុកនោះតុកធ្វើរែកភ្លីណាទៀតមើលណាស់នោះបើហើយមកលេងវែកភ្លីឡើងខ្វងហ៎មានកលួយលៀកឆ្នាំខ្មៅទៀតហ៎អាឡានតិចទៀតកងតាគេយកទៅដាក់ទៅប្រកបបដាលទេមានតែនិយាយនឹងប្រមាទទេប៉ុន្តែវាជាសេចក្តីពិតសម្រាប់មនុស្សម្នាក់ម្នាក់ផងខាងដើមផងកើផងកបាផងឈឺផងចង់ផងអត់អញ្ចឹងណាអាឡានផងកើមានហើយផងឈឺមានហើយកំពុងតារំរាយកំពុងតែឈឺហើយឈឺមិនចេះចប់ឈឺមិនចេះហើយទេអាឡានផងចង់ក្រោយផងផងដែលត្រូវស្លាប់អញ្ចឹងមែននិយាយនឹងថាអីនិយាយនឹងឲ្យឆាប់ងាប់ប្រមាច់ទេមែនទេណាអានោះនិយាយរំលឹកឲ្យដឹងខ្លួនកុំគិតតែពីយាមពេកកុំឡាយតែយាមស្ទះនោះយាមឲ្យយាមមែនទេណាទៅលួចទេអត់គិតយាមខ្លួនឯងទេឥឡូវកំពោតែដល់តែត្រូវគេវាយតិចតិចអត់ហើយទេអត់គិតការពីដល់នោះការទៅឲ្យអញ្ចឹងមិនក្រោយកុំជួអត់ដែរអញ្ចឹងតើហើយទៅវាបានបំជាងអាត្មាមើលចាស់ចាស់កោល្អមើលលោកយាយតើទៅបានស្លៀកសពាក់សស្អាតស្អាតចាំចាញ់ទេបបងណានេះជួទាំងជួបានមានទ
ែលនិយាយនិយាយចាស់ចាស់កោបឲ្យធ្លាក់សមកទុកសក់អបមើលវិញទៅតកសេងកងកញ្ញាកញ្ញាអបមើលវិញទេឲ្យទៅសបាយមុខជ្រៀងជ្រួញអត់អងនិយាយថាម៉េចទេដើរយកទទួលអត់បាត់ខ្លួនចៅខ្លាចទៀតថាខ្មោចមកពីណាណាណាយើងលេងមែនទេណាអញ្ចឹងមកថាកោទៅអីកំស្ដាយទៅមកអីទេតាមនិយាយកោទៅមិនដល់អីទេទៅផ្ទះក៏មិនដល់អីហើយទៅខ្លាចចូលហូចនិយាយថាអបទៅមកចូលណាកោទៅមកចិត្តទេមកចិត្តយ៉ាងនេះកោមកកោចៃមកតែនៅកាប់ចៃនឹងឯចោអីឡើងងាប់ចៃនឹងបាច់បាឡាទៅទៀតហើយវាស្រួលផងយើងចាស់ចាស់ហ៎នៅតែគិតអាស្មាឃើញនឹងនិយាយអញ្ចឹងមកអើយអាណត្តិទេជាហាជាថាទៅនោះតែឥឡូវឃើញតែចាស់ហ៎ហ៎ឡើយនេះហើយក៏រួងងឹតមិញក្បាក់ណាឥឡូវបាក់អស់ប្រមាណជួយខាងលើហ្នឹងដល់ប្រមាណទៀតហើយម្លឹងហើយហ្នឹងអត់គិតខ្លួនណាអញ្ចឹងបានថាយើងត្រូវគិតខ្លួនយើងឲ្យហើយណាលោកយាយណាណាកូនចៅតកូនអត់ជួនកាលហើយតែពេលយើងធ្លាក់ខ្លួនជឿជឿនៅតែស្បតបឯងកូនចៅគេមិនតែជឿជាមួយយើងទេយើងនៅតែជឿខ្លួនឯងស្រួលហ្នឹងនៅតែជឿយូរពេកហ្នឹងគេបងឲ្យងាប់ឆាប់ទៀតនោះចាស់ហើយក្រងាប់ទៅវេទនាគេវេទនាឯងតែស្រួលគេបងឲ្យឆាប់ងាប់ទៀតណាហើយយើងអត់ខំរកខោទីពឹងខ្លួនយើងឲ្យទីពឹងតែកូនតែចង់ទេយកទេកូនចៅយើងមិនមែនចោលទេមែនណាលោកយាយជួនកាលកូនចៅគេធុញណាគេថាដល់ស្អីនេះម៉ែជួយជួយបើតាខ្ញុំតែធ្វើឲ្យកោតទៅណាតាមកជាហ៊ានបានទេបន្តិចហាវបន្តិចហាវជួយនេះជួយនោះហើយបើចិត្តតែជួយអញ្ចឹងរកស៊ីសាលហើយទៅគេតែពីមើលជំងឺមើលអុយមើលមានតែសាលអីចង់តែជឿហើយថាងាប់ងាប់ឲ្យឆាប់ឆាប់ទេនៅបាល់ទុកគេបាល់ទុកឯងតែប្រយ័ត្នតែលោកយាយហើយដឹងខ្លួនយើងហើយណាឥឡូវគេថាតំណាងថាចាស់ងាប់ឆាប់ឆាប់គេថាតំណាងថាទៅយូរគេថាប្រវាក់គេប្រវាក់ឯងវេទនាណាឥឡូវហ្នឹងគេចង់ហើយកូនចៅឥឡូវគេចិត្តមិនទៅបានផងចាឥឡូវគេសប្បាយច្រើននោះគេមិនទៅលែនណាមកនៅជាមួយយើងទេជូនកៅទៅគេអាចជាលោកដាក់អតែលនឹងបែកនឹងគ្មានណាមើលទេហើយចឹងយើងអត់គិតខ្លួនយើងអាម៉េចហើយខំរកខោទៅយើងគិតអត់ទេត្រង់ហ្នឹងហើយរឿងនេះរកខោគេថាចាស់ទៅມັນសម្បាទេស្លាប់ទៅយ៉ាងស្រួលយើងមិនថាយើងចង់ស្លាប់ទេគំថាអត់ណាតែយើងវាត្រូវតែទៅគិតមិនអត់ទៅហើយទោះបីចង់ស្លាប់ក្តីមិនចង់ក្តីក៏វាត្រូវតែទៅដែរអញ្ចឹងកុំឲ្យវិចេតចង់ចិត្តថាឲ្យម៉ាឪនោះនៅផ្ទះវិញឲ្យនៅផ្ទះទៅចង់ចិត្តខ្លួនឯងចំណុចបំរុងម៉ាចិត្ត
នំចំណៃអត់ខ្វះទេឈឺអីក៏ដោយឆ្នាំពេទ្យគ្រប់បែបយ៉ាងថ្ងៃថ្ងៃហូបនេះហូបនោះឲ្យតែត្រូវការនៃសត្វតែទីសមាសនាសត្វតែក្រែសត្វតែពូសត្វតែមិនចិនជាអំទៅប៉ុន្តែកូននឹងអត់យល់ហ្នឹងនិយាយអត់យល់ថារូបរាងកាយនេះវាដល់ពេលហើយចិញ្ចឹមរូបហ្នឹងចិញ្ចឹមមិនខ្ចក់ឡើងដែរចិញ្ចឹមហ្នឹងនិយាយទៅមិនខ្ចក់អត់ដើមដែរមានតែស្បផែមិនមានរឿងខត់ទេណាបើសិនជាទៅណាស់អត់ទៅផត់ណាស់អត់ទៅក្លែងណាស់នោះមានហូបណាស់បាក់ស្មិញណាស់ដល់ថ្ងៃក៏ព្រេទេអញ្ចឹងហ៎អូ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 ចូលខ្លួនអាលីងហើយអូអូឡាប់កៅរអាលីងខ្នងកោមកហើយមានអីទៀតអញ្ចឹងកូនចៅនឹងអត់យល់ថែបានតែរូបកាយខាងក្រៅនោះសម្រាប់គាត់ធំផុតអើយ៉ាងដែរដល់ផុតទៅគឺថាបាត់ព្រោះជាស្គមណាថាឆាប់ឆេះជាស្គមគឺថាខ្មោចស្គមស្គមនោះបាត់ងាយឆេះអស់ឯងតែថាផត់ផត់ឆាប់ឆេះថែបានដល់ហូបខាងក្រៅហើយហូបនោះទីមួយផត់វាមកឈឺទៅឆាប់ទៅអត់អីទៅទេតែឡើងនិយាយអត់ខ្លាឃើញនៅជំងឺខ្លាលនិយាយ